តើខែឆ្នាំរបស់អ្នកជាមនុស្សបែបណាតើអ្នកដឹងទេថាមនុស្សដែលកើតចំថ្ងៃទី4ខែកក្កដាឆ្នាំ2000គឺជាបុគ្គលដែលមានដួងព្រលឹងអាតកំបាំងនិងមានឫទ្ធិអំណាចលាក់មុខបំផុតយោងតាមគម្ពីរសាសចិនសៃបុភាឆ្នាំម្សាញ់ធាតុលោហៈគឺជាតំណាងនៃពស់មាសដែលមានប្រាជ្ញាឆ្លៀសវៃនិងការតាំងចិត្តខ្ពស់បំផុតបើផ្អែកលើតារានិគរកក្កដានៃហោរាសាស្ត្របច្ចិមប្រទេសនិងក្បួនលេខអក្ខរាវិទ្យាលេខ4បានបង្ហាញថាអ្នកគឺជាមនុស្សដែលមានបុគ្គលិកលក្ខណៈរឹងក្រៅទន់ខ្នងខាងក្រៅអ្នកមើលទៅជាមនុស្សស្ងប់ស្ងាត់មើងម៉ាត់រហូតដល់អ្នកខ្លះគិតថាអ្នកឆ្មើងឆ្មើប៉ុន្តែការពិតខាងក្នុងចិត្តរបស់អ្នកវិញគឺពោរពេញដោយមនោសញ្ចេតនាជ្រាលជ្រៅនិងមានចិត្តសន្តោសប្រណីដូចព្រះច័ន្ទអ្នកមានវិញ្ញាណទី6ខ្លាំងក្លាណាស់ពូកែសង្កេតនិងអាចដឹងមុននូវចេតនារបស់អ្នកដទៃប៉ុន្តែចំណុចខ្សោយធំបំផុតដែលក្បួនតម្រាបានចែងយ៉ាងច្បាស់នោះគឺចិត្តទន់អ្នកងាយនឹងចុះចាញ់នឹងពីអង្វរកងាយជឿសម្ដីផ្អែមល្ហែមនិងងាយនឹងចាញ់បោកគេបំផុតដោយសារតែអ្នកមានតម្លាប់យកចិត្តស្មោះត្រង់របស់ខ្លួនឯងទៅវះស្ទង់នឹងចិត្តមនុស្សជុំវិញខ្លួនដែលធ្វើឲ្យអ្នករងគ្រោះដោយសារការអាណិតជារឿយៗអ្វីដែលអ្នកត្រូវប្រយ័ត្នបំផុតក្នុងជីវិតគឺមនុស្សសម្ដីផ្អែមនិងមនុស្សដែលមកនិយាយកុហកភូតផលដើម្បីសុំសេចក្តីអាណិតតាមក្បួនច្បាប់កម្មផលនិងធម៌ព្រះពុទ្ធសាសនាអ្នកគួរប្រយ័ត្នការសេពគប់ជន់ពាលដែលបន្លំខ្លួនជាមិត្តមនុស្សប្រភេទនេះនឹងប្រើប្រាស់ចំណុចខ្សោយនៃភាពអាណិតរបស់អ្នកដើម្បីទាញយកផលប្រយោជន៍និងធ្វើឲ្យអ្នកហត់នឿយទាំងផ្លូវចិត្តនិងផ្លូវកាយលើពីនេះអ្នកត្រូវប្រយ័ត្នភាពរឹងរូសលាក់មុខរបស់ខ្លួនឯងដែលជួនកាលធ្វើឲ្យអ្នកបាត់បង់ឱកាសល្អៗដោយសារតែការសម្រេចចិត្តតាមអារម្មណ៍មួយឆាវចំណែកឯអ្វីដែលអ្នកគួរធ្វើដើម្បីពង្រឹងរាសីឲ្យឡើងខ្ពស់ត្រដែតនោះគឺត្រូវរៀនប្រើបញ្ញានាំមុខមេត្តាកាលណាអ្នកចង់ជួយនរណាម្នាក់ត្រូវពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយថាតើការជួយនោះផ្ដល់ផលល្អឬហុចផលអាក្រក់មកវិញកុំផ្ដល់ទំនុកចិត្តឲ្យនរណាម្នាក់ 100% ភ្លាមហើយត្រូវរៀននិយាយពាក្យថាទេនៅពេលដែលអ្នកមានអារម្មណ៍ថាមិនស្រួលចិត្តយោងតាមក្បួនតម្រាមនុស្សឆ្នាំម្សាញ់ធាតុលោហៈនឹងមានជោគជតារាសីភ្លឺស្វាងបំផុតប្រសិនបើចេះសន្សំកុសលផលបុណ្យតាមរយៈការបរិច្ចាគដោយបញ្ញានិងការរក្សាសិលការធ្វើសមាធិជាប្រចាំនឹងជួយឲ្យវិញ្ញាណទី6របស់អ្នកកាន់តែមុតស្រួចណាស់អាចមើលធ្លួយនៅល្បិចកលមនុស្សអាក្រក់និងជួយឲ្យអ្នកជៀសផុតពីគ្រោះចាញ់បោកគេបានគ្រប់ពេលវេលាជោគវាសនារបស់អ្នកអាចប្រែប្រួលបានបើអ្នកស្គាល់ពីចំណុចខ្លាំងនិងចំណុចខ្សោយពិតប្រាកដសូមកុំភ្លេចចុច share វីដេអូនេះម្នាក់មួយនិង comment ថ្ងៃខែឆ្នាំកំណើតរបស់អ្នកនៅខាងក្រោមដើម្បីឲ្យខ្ញុំជួយទស្សន៍ទាយលម្អិតពីវិធីកែប្រែរាសីនិងប្រាប់ពីពណ៌នាំសំណាងដែលស័ក្តិសមបំផុតសម្រាប់អ្នកនៅក្នុងវីដេអូឆ្លើយតបបន្ត